technicien <laughs> ជើងបន្តទៅមើលព័ត៌មានតាក់ទងទៅនឹងវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាវិញម្ដងដែលក្នុងនោះបੰដាសហព័ន្ធសេវាអប់រំនៅកម្ពុជានៅព្រឹកថ្ងៃទី30ខែកក្កដាបានរៀបចំនៅសនนิบาតនឹងសិក្ខាសាលាអប់រំស្ដីពីអភិបាកិច្ចនិងភាពជាអ្នកដឹកនាំអប់រំនៅក្នុងយុគសម័យទំនើប អកញាប៉ិចបូលែនដែលជាប្រធានសហព័ន្ធសេវាអប់រំនៅកម្ពុជាបានលើកឡើងថាសន្និបាតនិងសិក្ខាសាលាអប់រំនាពេលនេះគឺប្រារព្ធឡើងក្នុងគល់បំនាំបង្ហាញពីចំណេះដឹងនិងជំនាញថ្មីថ្មីនៅក្នុងវិស័យបច្ចេកវិទ្យាវឌ្ឍនភាពនិងការរីចម្រើនផ្នែកបច្ចេកវិទ្យាអប់រំនៅក្នុងប្រទេសកម្ពុជាគោលនយោបាយ អភិវឌ្ឍវិស័យអប់រំនៅបណ្ដុំមណ្ឌលវិទ្យាជីវៈឯកជនទិសដៅក៏សាងតំញាក់តម្ដងរវាងស្ថាប័នអប់រំនឹងដៃគូអាជីវកម្មអប់រំសហព័ន្ធសិប្បកម្មកម្ពុជាបងយើងគឺជាអឺសមាគមមួយដែលមានការទទួលស្គាល់ពីក្រសួងការផ្ទៃហើយយើងឥឡូវធ្វើការស្និទ្ធសុខអប់រំយុវជនកីឡាក៏ដូចជាក្រសួងការងារបណ្ដារវិទ្យា។បាទក្នុងគំឡងពេលមកយើងបើកតាំងពីពេលកាល2020មកដល់ឥឡូវវា2ឆ្នាំជាង បាទហើយយើងធ្វើកិច្ចការច្រើនដើម្បីជួយជាសមាជិករបស់យើងនាសាសមាជិករបស់យើងមានជាសាលាចំណេះតូតទៅតាំងពីកម្រិតមតីបឋមមធ្យមសាលាភាសាសាលាបរិបដាវិទ្យាជាឯកទេសផ្សេងផ្សេងហើយក៏ដូចជាគ្រឹះស្ថានបរិបដាល Training Center ហើយនឹងមានចម្រុះជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យាអប្របមកដែរហើយយើងធ្វើច្រើនជាពិសេសកំឡុង2ឆ្នាំមកយើងជួយសម្រប់សម្បូរទៅលើរឿងចាក់ការចាក់វាក់សាំងតាមសាលាឯកជនជូនដល់គ្រូដល់សិស្សរបស់យើង ហើយពពាន់ជាមួយនឹងររប្រភពហរញ្ញវត្ថុរបស់ Access to Finance ហ្នឹងដើម្បីជួយសាលារៀនរបស់ថាកំឡុងពេលហ្នឹងក៏មានប៉ះពាល់សេដ្ឋកិច្ចដែរខាងសាលារៀនរបស់យើងពពាន់មួយទៀតបច្ចេកវិទ្យាក្នុងការបង្រៀនជាថ្មីបច្ចេកវិទ្យាបង្រៀនអនឡាញហ្នឹងក៏យើងធ្វើសកាសាលាការប្រដាប់ប្រដាជាបន្តបន្តជួយសមាជិករបស់យើងដើម្បីគាត់ឲ្យគាត់មានបំណិន Digital ហ្នឹងទាំងគណៈនាយកសាលាទាំងគ្រូបង្រៀនគាត់ចេះហ្នឹងហើយក្រោយមកទៀតនេះយើងធ្វើការផ្លាស់បដូរនៅពេលដែលយើងអាច ជួបគ្នាបានហើយគឺយើងដារទេស្សនកិច្ចសាឡាទៅវិញទៅមកឧទាហរណ៍ដូចជាយើងរៀនសូត្រពីគ្នាជាមួយនឹងសាឡាចំនួនថ្មីខាងរតយើងបានទៅខាង Nissan Academy របស់ខាង CCF យើងបានដារទៅសាឡាជាច្រើនទៀតដែលយើងដើមមើលអញ្ចឹងពាក់ព័ន្ធជាមួយសាខាសាឡាការប្រដបដាលគោលនយោបាយក៏យើងតាមមើលហើយយើងយកមកចែករំលែកដល់សមាជិករបស់យើង បុគ្គិកកម្មរបស់យើងយើងចង់ថាធ្វើឲ្យលើកកម្ពស់គុណភាពវិស័យអបរំរបស់យើងផ្នែកខាងយុវជននឹងឲ្យកាន់តែបភាសាឡើងបភាសាឡើងឲ្យស្របតាមគោលនយោបាយនិងយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្នុងការអភិវឌ្ឍទុនធានមនុស្សរបស់យើងបាទតំតំនឹងនោះឯកឧត្តមបណ្ឌិតសភាចាហងជួនណរុនរដ្ឋមន្ត្រីក្រសួងអបរំយុវជននិងកីឡាបានថ្លែងថា ក្រសួងបានមើលឃើញថាចាប់តាំងពីការបង្កើតសហព័ន្ធនេះឡើងគឺសហព័ន្ធបានចូលរួមគ្រប់គ្រងយ៉ាងសកម្មជាមួយនឹងរដ្ឋរដ្ឋាភិបាលក៏ដូចជាក្រសួងនៅក្នុងការអភិវឌ្ឍធនធានមនុស្សដែលមានសមត្ថភាពសម្រាប់បម្រើដល់ចាក់គੋវិស័យក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាឯកឧត្តមរដ្ឋមន្ត្រីបានចាប់អារម្មណ៍ចំពោះប្រធានបតីមានអត្តន័យ ដែលសន្និបាតនឹងពិភាក្សានៅពេលនេះដូចជាការរៀបចំក្របខណ្ឌគោលនយោបាយអភិវឌ្ឍវិស័យអប់រំនិងម្ដងម្ដាលវិជាជីវៈឯកជនការរៀបចំកម្រងអប់រំនិងជំនួយហេរញ្ញវត្ថុសម្រាប់ការសិក្សានិងអាជីវកម្មការជំរុញការអភិវឌ្ឍវិជាជីវៈគ្រូបង្រៀនដែលប្រធានបតទាំងនេះស្របទៅនឹងអត្ថិភាពកំណែតํារង8ចំណុចដែលក្រសួងអប់រំទៅដាក់ចែងនាពេលថ្មីថ្មីនេះ ជាពិសេសការអប់រំគឺជាការងាររបស់យើងទាំងអស់គ្នាយើងទាំងអស់គ្នាដើម្បីការអប់រំរួមសាមគ្គីគ្នាដើម្បីអនាគតកុមារកែប្រែជោគវាសនានិងក្តីសុបិនកុមារឲ្យខ្លាយជាការពិតតាមរយៈការអប់រំនិងធានាថាគ្មានកុមារណាម្ដងត្រូវស្ថិតនៅក្រៅប្រព័ន្ធអប់រំក្រៅសាលារៀនឬក៏ត្រូវបោះបង់ចោលនោះឡើយ សូមបញ្ជាក់ផងដែរថាសខាសាលាគឺមានវេទិកាពិភាក្សាដោយវាលក្មិនលបីលបីជាច្រើនរូបលើប្រធានប័ត្រ3ទី1អํานวยផលនៃបរិយាកាសសង្គមសេដ្ឋកិច្ចកម្ពុជាក្នុងការអភិវឌ្ឍន៍មនុស្សសម្រាប់ឆ្នាំ2030ទី2គឺភាពជាអ្នកដឹកនាំនិងអភិបាកិច្ចឬស្ថានសិក្សាក្នុងមណ្ឌលបណ្ដាវិជាឯកជននិងប្រធានប័ត្រទី3នោះគឺអាជីព វិជ្ជាជីវៈគ្រូបង្រៀននិងអ្នកអប់រំក្នុងយុគសម័យទំនើបបច្ចុប្បន្នសហព័ន្ធសេវាអប់រំនៅកម្ពុជាគឺមានសមាជិកស្ថាប័នចំនួន93ស្ថាប័នគឺគ្រឹះស្ថានសិក្សាចំណេះទូទៅក្រមហ៊ុនកម្មវិធីសិក្សាបច្ចេកវិទ្យាឬសេវាគ្រប់គ្រងការអប់រំបណ្ដុះបណ្ដាលមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសានិងជំនាញអង្គការមិនមែនរដ្ឋាភិបាលនិងសមាជិកឯកតៈបុគ្គលចំនួន3នាក់ផងដែរ